วาโกมาการหางประสมัติสวากรรมบ้องรบลวงมันเตยการเลยก็แจอัดเถิดการเลยก็อัดเถิดการเนี่ยทะเนียมันจำบัตรเหม็นตรอมันจำมันจำบัตรดำกอลไอกระซาสินมังตกบองย่อมาโตย่อระชีแบนมันทำมาโตโตมาโตทอมมาโตทำไมมาโตมาตักมาโตโอโตมาโตอังยามาโตดะเล่มาโตจิกเล็กบองย่อตะชีบานตะอบองย่อตะปราปราบานตะอ้าชื่อมวยในหางยิงมันทำบองเนยแต่ชวนเนยประตบชวนบองเนยกลายเถก้าบองเนยชื่อมวยบองบอลมาแพร่สังเงียดร่มลูกบางดอกเนี่ยมันทำบองจีกกรรมกรรงจะกรรมการณีรงจะกรรมกรสำนองร่มลูกบางตะอ้ามันทำบองจีบกหลักกระพนแจ้มันทำบองเชียร์ไปเลยเชียร์แต่เห็นไปอ้ำเนี่ยอนาไม่ส้นจะสอกบองบางดอกเนี่ยบองทวีการรถทวีการไอกระชนทวีการเชียร์มันเตยดิชกาบองบางตะอ้าบองอ้นบองจีเนอโรซี่เนี่ยลูกโดลูกอวันจับห้วยลูกปลายลูกไตลูกไส้ลูกเชิงลูกไอ้ลูกตามซาตามโต๊ะตามเตะตามสยามเตะรวมลูกไปหางประสมัติยอดจีบานเด็กเนี่ยกรอบประเภทมาโตมาโตโตมาโตทมมาโตทำไมมาโตมาตักก็บังยอดแต่จีบานตักอ้อเจดามิ้นการตันเนี่ยเจดามิ้นตุ่มหนกจัดเจดามิ้นตุ่มหนกคอเต้จังปีมาชายแห้งตันเนี่ยจุดบังตะเลือกเกินเพียบรอยยาเปย์ปีชั่นแทมจุดบังเราหัวตะรับปมใบมกบมพรแทมหมวกมวยสร้างดับเล็ดเร่งมาสั่งปีช็อตให้ใส่แจมาแก้พละเล่มาช็อตอุปกรณ์บ่มแปะมาโตจำนวนมาช็อตบันตะเนียตะลึกก้นอเพียบระยะเปปีชั่นน้ำบันสั่งจะบังย้อนมาโตกำลังร้อยหาสับสีลังขยมเจงสว่าตะไลทบบันบอกบอจุนบองเตียนบองปนดักเนียเนี้ยแจจังกบพลังหางประสมบัติดักเปี้ยจวบพลิมบอกดาวเริ่มมาโตพลิมดักเปี้ยจวบพลิมบอกดาวเริ่มมาโตมาใส่เด็กบองดาวเต็งบองสลังบองเป็นชัดบองกระทาล้อจะมองย้อนเจงเจี๊ยแซ่ประเชษะมาโตมีนก้นอเพียบจะมองย้อนบองสลังเนี้ยโอเคไงนี่คือยังเมียนมองทำไมมาต่อสต็อกทำไมคือแต่งกูตายมาดองบองใส่บองกรอตากเนี่ยใช่เชื่อมวยนางสบายกรรมบองรบลวงคือยังเมียระยะเป็นมาชนะดับบุญชนะใบบองเจอหรือบองบองจองย้อนมาชนะปีชนะใบชนะบุญชนะเจียกาสำหรับจัดแบบบองรบลวงคือยังตกไปอ่อยบองมาแค่บองย้อนมาโตย้อนแต่จีบองจีบ้านมาแค่จัดบองเลยแจ้มาใครบังหาบังหอกบังจัดบังไปบังเกลตามสมัติเพียบบองบังเมียสมัติเพียบบังปัญหาคือบังบังปัญหาบังบอลดักเนี่ยแจ้จังบังบอลตลับมาเวงมันท่าเตมมาโตทอมไม่ยังทัวร์การบังแหงจุดบังนิ่งยังมีกระเป๋าเพย์มาโตกระนั้นแต่ท่าแฮดไอ้บังเยอะบังแหงแต่ขนมการไล่เตมมาโตทอมด้านซ้ายใต้มาโตโตโตบังสกอชอนบังดังชอนบังโยชอนบังใต้ดาวไล่มาโตทอมคือบังเนอร์สเปซบอลถ่ายเก็บบองจังเยอะบังแหงแต่ขนมการไล่คือมาโตทอมมาโตได้ผิดเซ่ผิดเซ่มาโตได้ต่ำเนิบมาโตได้ป้นยิ่งจูบมาปนตักเนี่ยตายมาโดนโอเคมอนทำไมโจใส่เฉลืองโอเคประมาณไปโย่มาร้อยไปโย่มาร้อยประมาณอ๋อยมาร้อยก็อะไรโฟนส้มเลี้ยงมาเรียบได้ดับกระดกส้มกาเชียปิบองมาเนี่ยมวยเสียตะมวยบ้านในหมักเสียเฉาเนี่ยบองเนาะแจ้กระดกส้มกาเชียปิบองมาเนี่ยมวยบังเสียเด็กก็ได้สลังเสียเด็กก็ได้รบแอนแจ้เสียไอ้ฮางประสมบัติมวยจูนปล่อยบองห่อซีเมียนบ้านเฮงเฮงสกสวัสดิ์เพียบสกอเพียบอ๋อแจ้จกใจกรุเพลกันบองบอลดักนี่โอเคอะไรเงี้ยเคลื่อนส้มทัวการในน้อมชิมมวยในประเภทมาโตมาโตไอเคจัดไปหน่อยฮะได้ยังตัดแต่ละโจสต็อกทั้งไงนี่เองแจ้ตัดแต่เมียนตะครองสต็อกทั้งไงนี่ตายมาดองบ้องสำลันมวนทำไมกระไดกระไดหอยหอยจัดไปหน่อยฮะจัดไปหน่อยคือเมียนตะครองสต็อกต่างอ่ะบ้องไอ้โทรกาบ้องหลวงบานโดยขณีบ้องสำลันเนี่ยแจ้อันไหนเสียมวยมาร้อยห้าสิบประโยชน์ขยำโทรกาบันแชจูนบ้องมือโอเคโอเคพ้นอันแล้วมาร้อยห้าสิบประโยชน์ไหนโอเคส่งเสียมาเนี่ยมวยแมวเสียมาเนี่ยมวยหมอบบองสำหลังชัดร่มลวดได้เหมือนจำบัดจำไหนเลยโอเคจ้าร่มลวดได้เหมือนจำบัดหมิ่นเนี่ยตอนนี้จำจำปะโอเคมายาโอ้โหมายาเหียงเอียนติ้งพ้นจ้าร่มลวดได้บองมันจำบัดจำไหนเลยเกาะกับบองยอดอจิบานโอเคเราไปให้หมอสมัยท่านเนี่ยล้วนใหญ่ซ้ำแต่ไปเฉินเป๊กโอเคโอ้โหสุดปีแฮมพ้นจอสักทำไมทำไมกระดาวกระดาวหอยหอยเรารบมวยพิบัยอยู่ทั่วกาบันเช็คก็โดนจิตเตสะจุบมาปนเมินในขนมกาลายแต่มาดองให้ส่งมาเชียร์บนหลักนี้นะซีบีบนหน่อยในแต่ปีเย่แจ้หอดำเคยแผลมาแล้วในแต่ปีเย่มาไงอ่อลิงปีไงอ่อลิงกระมเตี๋ยดาวใบไงยมบนหลักนี้จานจังนกปีเขิงเตี๋ยบองนำมาตอนเมินเหมือนตอนแจ้จำตามนานเตี๋ยบนนี้จะโอเคสปีแฮมาไว้ว้าวสไลน์สโมกสโนบสายแฮมบนสเลงคือตันตายมาดองคือดำตามมาสันตันตายมาดองสับสเลงนี่มองเน๊ะข้อยังพ้นแจ้สเลงคือดำตามมาสันตันตายมาดองบองใส่บองตาตักนี่อ่ะแล้วมันร้อยแฮนเออโอ้ยจะไปเสียมวยบ้านเน๊ะมองพ้นตั้งเม็ดเพลียงแต่ซาแต่เม็ดเพลียง
lo ni cha ta sa ta me phlang khu yeung ro bu at sa ba ne bon ak nia okay oh hoy phol khu sa sa khlang mten chmuoy na phe moto zat pi ai ha da bong ai thua ka bong rom luok khnam a khae tram tae 90 dollar chiem oh hoy 90 dollar chiem mong yo zat pi ai ha yo da ching បងជីបានមួយខែចាំបងលុយតាងារជូនបង2ឆ្នាំទៅលើគុណភាពថែមជូនបង8មុខរំលោះដោយរក្សាការសង្កត់រក្សាការសង្កត់ទាំងឯកសារបងរំលោះរក្សាការសង្កត់ទាំងការដាក់ពាក្យបងលោកអូនអូយអូយប្រសាទខ្លាំងមែនតើបងបងបងណាដែលគាត់ឆ្លាញ់ណាគាត់ចង់បានជាមួយនឹងប្រភេទម៉ូតូសិតពីហាកុំភ្លេចហាងប្រាក់សម្បត្តិបងណាកប់ស្រីរីរីចែរំលោះមិនចាំបាច់ចំណាយលុយរំលោះមិនចាំបាច់មានអ្នកធានាបងទិញក៏បានវាយដោក៏បានបងរំលោះក៏បានហាងប្រាក់សម្បត្តិគ្រប់ស្វាគមន៍ឥឡូវនៅតែមានអតិជនបងប្អូនអូខេគាត់មកអតិជនអតិជនមកដកម៉ូតូថ្ងៃនេះចិត្ត20គ្រឿងលេងលេងលំលំចាលេងលេងលំលំគឺចិត្ត20គ្រឿងដែរតែហាងប្រាក់សម្បត្តិមែនណយណាចាចាអូខេឥឡូវចង់មើលអីទៀតអូខេ CB 4 now welcome back ជាមួយនឹង CB 4 now តោះបងប្អូនតាគ្នាចូលមកមើលមកចាអូខេ CB 400គឺយើងជួបចំណាប់ថ្នាក់លេខ1តែម្ដងជាមួយនឹង CB 400គឺដាក់អស់ដាក់អស់ចាដោយសារឲ្យម៉ូតូទាន់សម័យម៉ូតូកំពុងតែពេញនិយមជាមួយនឹងហាងប្រាក់សម្បត្តិគឺនាំចូលតែម៉ូតូដែលមានគុណភាពអញ្ចឹងពេញនិយមផងមានគុណភាពផងតម្លៃសមរម្យផងអូហូអ្នកណាមិនមកចាអូខេធ្វើការបង្ហាញជាមួយនឹងប្រភេទម៉ូតូ CB 400បងសម្លាញ់អូហូចាកប់ស្រីកំស្រីខ្លាំងមែនតើបងប្អូនគ្នាជាមួយនឹង CB 400បងមួយខែត្រឹមតែអើយ80ដុល្លារជាង90ដុល្លារជាងតែប៉ុណ្ណោះបងយក CB 400យកតែជីបានមួយខែចាំបងលុយឥឡូវប្រហែលបយូអូយធ្វើទុកបុកម្នាញ់ម៉ែអត់ជួយសៀងអូនម្នាក់មួយសៀងឡើង200បានទេអូខេ CB 400បងប្អូនគ្នាកប់ស្រីណាកប់ស្រីខ្លាំងមែនតើជាមួយនឹង CB 400បងយកតែជីចុះបងជីបានមួយខែចាំបងលុយបងមួយខែត្រឹមតែ80ដុល្លារជាង90ដុល្លារជាងតែប៉ុណ្ណោះតែវាត្រឹមតែអេហេអ្នកសិន200 view ចាំប្រាប់ណោះអាឡេ200 view បានទេវ៉ាវវ៉ាវបងប្អូនគ្នាគឺកប់ស្រីខ្លាំងណាអូយអូបងប្អូនយកបានតបងចាអត់ជាមកសាក់សិនមកសាក់សិនឥឡូវចាំមើលទៀតអាសង់សូត្រ20រួមមួយខែ80ឡាអូខេអាសង់សូត្រ20បងមួយខែ8ជាមកណា80ដុល្លារជាមបងយកអាសង់សូត្រ20យកជីបានមួយខែចាំមកលុយឥឡូវបងប្អូនចាំមើលទៀតចាំមើលម៉ូតូអីទៀតបងតម្លាក់ចាំមើលម៉ូតូទៀតបងតម្លាក់ជឿខមមិនតម្លាក់ជឿម៉ាម៉ូតូបងប្អូននឹងធ្វើការបង្ហាញជូនបងមើលនៅក្នុងការ live ផ្ទាល់តែម្ដងណាចាសៀឲ្យបងប្អូនម្នាក់មួយបងស្រឡាញ់ចិត្តសៀមួយ like page មួយអត្តញ្ញាណបានកូពីឯកសារកូពីគឺយើងយកជូនបងបានទាំងអស់រំលោះម៉ូតូបងយកតាជីបានទាំងអស់ជាមួយនឹងហាងប្រាក់សម្បត្តិផ្ទាល់តែម្ដងអត្តសញ្ញាណបានកូពីសភៅគ្រួសារកូពីយកតាជីបានលើគ្នាអត្តចង់ស្លាប់អត្តលិខិតបញ្ជាក់រខែបងឆាតចូលភេកបងប្អូនណាអត្តចង់ស្លាប់អត្តលិខិតបញ្ជាក់រខែបងធ្វើការឆាតចូលភេកឥឡូវនេះអូខេអេសិកសូន7មើលអេសិកហ្មងណាB400 ក៏មានដែរបងមានដូចគ្នាបងមានដូចគ្នាបងសម្លាញ់ណាអូយពិសេសខ្លាំងមែនទែនបងតាគ្នាជាមួយនឹងប្រភេទម៉ូតូយ៉ាម៉ាហៃអេសិកអូខេរ៉ៃដឺឡើងរត់រត់អូខេអេសិកបងប្អូនតាគ្នាអេសិកស្រស់ស្អាតខ្លាំងមែនទែនមុខកកកាច់សលេងកកកាច់និយាយទៅតានាជួនបង2ឆ្នាំជាមួយនឹងប្រភេទម៉ូតូយ៉ាម៉ាហៃអេសិកតានាគុណភាពជួនបងរយៈពេល2ឆ្នាំពេញតាយ៉ាម៉ាហៃអេសិកតានាជួនបងទៅលើគុណភាពម៉ូតូរយៈពេល2ឆ្នាំពេញថែមជួនបង8មុខបងតាគ្នាអើយកប់ស្រីខ្លាំងមែនតើអានេះសុំបញ្ជាក់បញ្ជាក់បន្ទីសម្លេងជូនបងប្អូនមើលតែម្ដងលុយនឹងចាំបងរៀនអូយកប់ស្រីជាមួយនឹងប្រភេទម៉ូតូយ៉ាមហាយ៉ាសិចបងធ្វើការបងរំលោះក្នុងមួយខែត្រឹមតែ100ដុល្លារជារំលោះមួយខែ100ដុល្លារជាបងប្អូនអើយស្អាតខ្លាំងមែនតើបងប្អូនតាគ្នាយ៉ាមហាយ៉ាសិចស្រីសុំ
7រំលោះបងយកទៅជីជីបានមួយខែចាំបងលុយឥឡូវបងចង់មើលទៀតបងតលាក់ជាខមមិននៅក្នុងការឡាយបងតលាក់ជាសំនួនសួរនៅក្នុងការឡាយបងនឹងធ្វើការឆ្លើយតបរាល់សំនួរទាំងអស់ដែលបងចង់ដឹងផ្ទាល់តែម្ដងបងស្រីបងប្រុសតាគ្នាចាគ្រប់ប្រភេទម៉ូតូគឺបងយកទៅជីបានទាំងអស់កម្មកររោងចក្រកម្មករសំណង់អ្នកអនាម័យសន្តិសុខបុគ្គលិកក្រុមហ៊ុនគ្រូបង្រៀនបលិទ្ធហេន PM បងធ្វើការតាមហាងតាមខារ៉ាអូខេតាមសាលារៀនតាមមន្ទីរពេទ្យបងជីបានទាំងអស់អូខេឥឡូវយើងសុំធ្វើការណែនាំជាមួយនឹងប្រភេទម៉ូតូ Z300 បងប្អូនអូខេ Z300 ជូនបងជីមើលតែម្ដងឆាតចូលភេបងប្អូនអ្នកគ្នាអូខេសឹក300ស្រស់ស្អាតខ្លាំងមែនទេបងប្អូនណាណ້ອຍនេះសល់មិនគ្រឿងបង CB400 នៅសល់2បងប្អូននៅសល់2បងសម្លាញ់ចិត្តណាមកខែបង80ដុល្លារជាង90ដុល្លារជាងអញ្ចឹងដូចខ្ញុំបញ្ជាក់ប្រាប់បងប្អូនអញ្ចឹងសម្រាប់បងប្អូនដែលគាត់មើលឃើញការឡាយបងសម្លាញ់ម៉ូតូនឹងបងមកយកឲ្យលឿនព្រោះឲ្យដាក់អស់បងប្អូនចាមានគេឃើញគេសម្លាញ់ដែរគេមកមុនគេបានមុនបងប្អូនអ្នកគ្នាអូខេសឹក300ភ្លើងសំភ្លើងអែមមែនតែនចាភ្លើងសំភ្លើងរបស់គាត់គឺអែមមែនតែនជាមួយនឹងសឹក300បងបងរំលោះក្នុងមួយខែត្រឹមតែ90ដុល្លារជាងតែប៉ុណ្ណោះបងយកសឹក300យកទៅជីបងជីបានមួយខែចាំបងលុយអូខេឥឡូវនេះម៉ូតូលក់អស់លេងហ្នឹងបងអ្នកគ្នាចាអឹមស្វាដាក់អស់ដាក់អស់ទៅទៅចូលស្តុកល្ងាចមិញពីរទៀតហ្នឹងមកណាចាទៅទៅចូលស្តុកឲ្យដាក់អស់ទៅតែថាអត់មានម៉ូតូលក់ចាព្យាយាមកំងមកឲ្យទាន់មកបងតាគ្នាព្យាយាមដាក់មកឲ្យទាន់ដើម្បីបំរើសេវាកម្មដល់អតិថិជនតាគ្នាអញ្ចឹងដូចខ្ញុំបញ្ជាក់អញ្ចឹងបងមើលឡាយបងស្រឡាញ់បងមកលឿនបងមើលឡាយបងចង់បានបងមកលឿនបងតាគ្នាណាអូខេឥឡូវបន្តទៀតជាមួយនឹងប្រភេទម៉ូតូ A15 បងប្អូនតាគ្នាស្រីសក់18 C5500 600 តម្លៃចរចាបានមួយខែបង100ជាងជាមួយនឹង C600 បងណាអូខេឥឡូវសុំណែនាំណែនាំជាមួយនឹងប្រភេទម៉ូតូយ៉ាមាហាសរីសោ18ជាប្រភេទម៉ូតូសរីកែរៀងចាអូយអត់ទាន់ប្រើនៅស្រុកខ្មែរជាប្រភេទម៉ូតូកុងកាដឺ 100% ចាមួយខែបង់ត្រឹមតែ90ដុល្លារជាងតែប៉ុណ្ណោះបងប្អូនអ្នកគ្នាអូយវ៉ាវលុយមែនតើបងប្អូនអ្នកគ្នាណែបងឆ្លាញ់បងចង់បានបង្កាន់ឯកសារមកដាក់คลิก020មួយខែបង90ដុល្លារជាងបង90ដុល្លារជាង R15 គឺស្អាតស្អាតខ្លាំងមែនតើចា R15 គឺកលេបហែសូតាន់សម័យខ្លាំងមែនតើសម្រាប់បងបងតាគ្នាបើសិនជាបងចង់បានបង្កាន់ឯកសារពីរមុខសម្រាប់បងអ្នករស់ស៊ីអត្តសញ្ញាណប័ណ្ណសភៅគ្រួសារមានបងកូកាហ្នឹងណាគេយកឲ្យកូកាញ៉ាំកាត់អីញ៉ាំតរេលើយបងចាំរបងស្មើញ៉ាំស្ទីងចាចូលភេបងអូញ៉ាំអាសាំងសូ20ដុល្លារមួយខែ80ដុល្លារមានរយៈពេល14ឆ្នាំជាមួយនឹងប្រភេទម៉ូតូ A15018 អូខេ R15018ជាប្រភេទម៉ូតូកែរៀងមិនទាន់ប្រើស្រុកខ្មែរគឺអែមខ្លាំងមែនតើបងមកដែលគាត់ឆ្លាញ់បងមកដែលគាត់ចង់បានអីពូពូមីងមីងដែលគាត់ចង់បានជាមួយនឹង R15 បងអាចធ្វើការដាក់ពាក្យបងរំលោភបានជាមួយនឹងហាងប្រាក់សម្បត្តិតតែម្ដងធ្វើមិនដាក់ពាក្យបានបងគ្រាន់តែជួបឯកសារពីរមុខបងស្រីបងប្រុសណែសម្រាប់បងអ្នករស់ស៊ីអត្តសញ្ញាណប័ណ្ណមួយសភៅគ្រួសារមួយបងគ្រាន់តែជួបឯកសារ3មុខសម្រាប់បងអ្នកធ្វើការអត្តសញ្ញាណប័ណ្ណមួយសភៅគ្រួសារមួយចង់សញ្ញាបត្រហាក់ហាយមួយនៅតែជួលនៅបន្ទប់ជួលអត់ជាបញ្ហានៅកន្លែងធ្វើការនៅជាមួយបងប្អូនមិត្តភ័ក្តិសាច់ញាតិក៏បងរំលោភបានដូចគ្នាអូខេ CB400 នៅខាងក្រោយបងណាឥឡូវយើងធ្វើការជិះបង្ហាញជាមួយនឹងប្រភេទម៉ូតូអូខេคลิก150មានទាំងអស់คลิก125 020គឺមានទាំងអស់ជូនបងប្អូនតែម្ដងអូខេឥឡូវធ្វើការបង្ហាញម៉ូតូម្ដងមួយថ្ងៃនេះគឺយើងមករៀងញាប់បន្តិចបងប្អូនណារៀងញាប់បន្តិចដល់សោះរៀងយប់ដែរអូខេអតិជននៅខាងនេះច្រើនមែនតើចាំមើលយ៉ាំមកពីក្រោយមើលអូខេនេះគឺជាទស្សនវិជ្ជាអតិជនដឹងអត់ជួបកាមេរ៉ាអត់ស្អាតមកនេះចានេះគឺជាអតិទស្សនវិជ្ជាអតិជនដែលគាត់បានទទួលម៉ូតូបងណាគាត់មកដកម៉ូតូទាំងយប់តែម្ដងគាត់បានទទួលម៉ូតូពីហាងប្រាក់សម្បត្តិយកទៅជិះគាត់ដាក់ពីជាប់ថ្ងៃនេះគាត់មកដកម៉ូតូដកដល់យប់រហូតដល់ស្មាននេះគឺចិត្ត20គ្រឿងហើយបងប្អូនតាគ្នាអញ្ចឹងបងជឿរើសបងចង់បានជាមួយនៅប្រភេទម៉ូតូក៏ដូចជាកំពុងតែខ្វះខាតម៉ូតូសម្រាប់ការប្រើប្រាស់ពីហាងប្រាក់សម្បត្តិអាចផ្គត់ផ្គង់ជូនបងបានជាចម្រើសទី1ក៏ដូចជាចម្រើសចុងក្រោយដែលល្អបំផុតសម្រាប់បងបងចំណាយពេលតែ10នាទីសម្រាប់ការដាក់ពាក្យបងលូហើយបងអូខេ CB400 បងតាគ្នាណាដល់បងឆ្លាញ់ដល់បងចង់បានចាជាមួយនឹងប្រភេទម៉ូតូ CB400 បងអាចធ្វើការដាក់ពាក្យបងរំលោះបានដូចគ្នាមួយខែបងត្រឹមតែ80ដុល្លារជាង90ដុល្លារជាងតែប៉ុណ្ណោះបងមានចង្អល់កន្លែងណាតើតើនឹងសេវាកម្មបងរំលោះកន្លែងណាបងអាចតម្លាក់ជាខមមិនតម្លាក់ជាសំណួរសួរមកបងអូនមែនអូខេបន្តមកទៀតយើងសុំធ្វើការបង្ហាញជាមួយនឹងប្រភេទម៉ូតូចាយ៉ាមាហាអឹមធីជូនមកបងអូនមើលតែម្ដងមកនេះអូខេយ៉ាងមហាអឹមធីជួយមកបងមើលតែម្ដងជាមួយនៅប្រភេទម៉ូតូយ៉ាងមហាអឹមធីបងអាចធ្វើការបងរំលោះក្នុងមួយខែត្រឹមតែ100ដុល្លារស្ដើងតែប៉ុណ្ណោះបងរំលោះក្នុងមួយខែត្រឹមតែ100ដុល្លារស្ដើងតែប៉ុណ្ណោះឬក៏90ដុល្លារជាង
ចាតាមសមត្ថភាពបងប្អូនបងប្អូនទាំងនេះអូខេជាមួយនៅប្រភេទម៉ូតូអំធីគឺភ្លើងសុំផ្លូវអែមែនតើចាភ្លើងសុំផ្លូវគេបិឆេះហ្មងអបិឆេះហ្មងអូខេភ្លើងសុំផ្លូវរបស់វាអែមកាត់ថាម៉ូតូផ្នែក3ចាគឺមុខក៏កាច់សលេងក៏អែមជាមួយនឹងគុណភាពវិញតានីជួនបង2ឆ្នាំតែម្ដងបងណាចាសលាញ់អំធីមកយំធីអូនសុំ reply commentចាคลิก150មួយខែបង100ដុល្លារជាបងប្អូនបងប្អូនណាចាឆ្ងល់កន្លែងណាតលាក់ជា comment មកសួរទៀតអូខេឥឡូវបន្តបន្តទៀតយើងធ្វើការបង្ហាញជាមួយនឹងប្រភេទម៉ូតូចា KTMRC ជូនបងប្អូនមើលតែម្ដងអូខេ KTMRC បងប្អូនបងប្អូនណាតនីគុណភាពជូនបងរយៈពេល2ឆ្នាំដូចគ្នាចាតនីជូនបងរយៈពេល2ឆ្នាំដូចគ្នាតនីជូនបងទៅលើគុណភាពម៉ូតូចាជិះឆ្អាតយកមកលក់វិញទទួលទិញវិញដដែលរំលោះដោយបងសំលុយចឹងបងចាជិះឆ្អាតយកមកលក់វិញចាសល់លុយបងតដែលបងប្អូនបងប្អូនអត់បាត់ទៅណែបងចាអូខេជាមួយនឹងប្រភេទម៉ូតូចា KTMRC ចាសញោវាផ្លៃមែនតើសញោវាគឺនៅចិត្តកញ្ចក់នៅជួបកញ្ចក់តែម្ដងរំលោះក្នុងមួយខែត្រឹមតែ80ដុល្លារជាងជាមួយនឹងប្រភេទម៉ូតូ KTMRC បងយកទៅជិះជីបានមួយខែចាំមកលុយបងយកទៅប្រាប់បានមួយខែចាំមកលុយដែលមានការធានាជួបបងទៅលើគុណភាព2ឆ្នាំដូចគ្នាថែមជួបបង8មុខដូចគ្នាថែមដូចជាមួក1សាំង10លីត្រប្រេងម៉ាស៊ីន2ឆុតភេសជ្ជៈមួយកែសផ្លាតលេខមួយឆុតនិងឧបករណ៍បំពាក់ម៉ូតូចំនួន1ឆុតអាសង្សោ19មួយខែបង70ដុល្លារជាងតែប៉ុណ្ណោះបងប្អូនទាំងគ្នានេះស្លាយមួយណាចង់បានមួយណាបង្កាត់ឯកសារមកដាក់មកអីប៉ុណ្ណាទៅចាបងស្លាញ់មួយណាបងចង់បានមួយណាបងតលាក់ជា comment បងប្អូនអ្នកគ្នាណា CB 400បងមួយខែ8ជាង9ជាងអូខេគាត់ចង់មើលជាមួយនៅប្រភេទម៉ូតូអាចជីបអាចបងប្អូនអ្នកគ្នាជីបអាចនៅខាងណាចាជីបអាចគឺយើងមានអត្តប្រយោជន៍ច្រើនមែនតើបងមានភ្លើងសុំផ្លូវមានអំពូល LED មានរានការពារតួចាជាពិសេសគឺមានកន្លែងសាកថ្មទូរស័ព្ទឲ្យបងប្អូនតែម្ដងណាជីប X-ray 020បងបងរំលោះក្នុងមួយខែត្រឹមតែ70ដុល្លារជាងតែប៉ុណ្ណោះអូយកប់ស្រីជាមួយនឹងប្រភេទម៉ូតូជីបជូតបងតែម្ដងបងស្រីបងប្រុសតាគ្នាណាចាកំពុងចាំឆាតឆាតចូលពេកបងកំពុងចាំយកបានឆាតចូលពេកបងសម្លាញ់ចិត្តតាគ្នាអូខេបន្តមកទៀតបងចង់មើលម៉ូតូណាទៀតបងតលាក់ជា comment នៅក្នុងការ live តាគ្នាបងនឹងធ្វើការបង្ហាញម៉ូតូជូនបងមើលនៅក្នុងការ live តែម្ដងបងស្រីបងប្រុសណាចារំលោះដោយរក្សាការសម្ងាត់រំលោះដែលបងមិនចាំបាច់ចំណាយលុយក៏បងយកម៉ូតូយកទៅជីបានក៏បងយកម៉ូតូយកទៅប្រើប្រាស់បាន 100% មានចងល់កន្លែងណាបងតលាក់ជា comment ចាមានចងល់កន្លែងណាបងតលាក់ជាសំណួរសួរមកបងអូនបានបងស្រីបងប្រុសតាគ្នាណាចាអូខេបន្តមកទៀតយើងធ្វើការបង្ហាញជាមួយនឹងប្រភេទម៉ូតូចា Honda CB បងប្អូនណា Honda CB ដែលបងអាចធ្វើការបងរំលោះក្នុងមួយខែត្រឹមតែ90ដុល្លារជាងតែប៉ុណ្ណោះបងណា90ដុល្លារជាងតែប៉ុណ្ណោះអ15តម្លៃវា30ដងបងណា30ដងមួយខែបង9ជាង100ជាងអូខេបន្តមកទៀតយើងធ្វើការបង្ហាញជាមួយនឹងប្រភេទម៉ូតូយ៉ាមហាអឹមស្លាស់យ៉ាមហាអឹមស្លាស់គឺធានាជូនបង2ឆ្នាំដូចគ្នាយ៉ាមហាអឹមស្លាស់បងជីបានមួយខែចំណងលុយអូខេអឹមស្លាស់018បងណានៅខាងមុខបងតែម្ដងបងស្រីបងប្រុសតាគ្នាណាចារំលោះក្នុងមួយខែត្រឹមតែ80ដុល្លារជាងតែប៉ុណ្ណោះជាមួយនឹងប្រភេទម៉ូតូយ៉ាមហាអឹមស្លាស់បងមានចងល់កន្លែងណាតាក់ទងនឹងសេវាកម្មផ្សេងផ្សេងតាក់ទងនឹងឯកសារផ្សេងផ្សេងបងធ្វើការតម្លាក់ជា comment បានអូខេខេតណាខ្លះយកបានភ្នំពេញខេតកដាលផ្លៀងហើយអូខេបងមកចេះបងសុខសប្បាយអត់បងប្រុសសំឡាញ់ចាជាមួយនឹងប្រភេទម៉ូតូតូចម៉ូតូធំនឹកគេចេះយកបានទេបងភ្នំពេញខេតកដាលកំពង់ចាមកំពង់ស្ពឺសៀមរៀបអ្នកលឿងកោះរះកោះធំប្រែកតមាក់ប្រែកភ្នៅបងយកបានការតនីជូនបងគឺមានរហូតដល់2ឆ្នាំតែម្ដងអូខេជាមួយនឹងប្រភេទម៉ូតូយ៉ាមហាអមខេងចាបងបងរំលោះក្នុងមួយខែត្រឹមតែ80ដុល្លារជាងតែប៉ុណ្ណោះជាមួយនឹងប្រភេទម៉ូតូ CB 600តម្លៃវា5500បងណាចាតម្លៃចរចាបានចាំមានអភិសិទ្ធអត់អូនចង់បងដែរមួយខែប្រមាណអូខេមានដូចគ្នាបងស្រីបងប្រុសណាអូខេប្អូនដើរតរអភិសិទ្ធជូនបងមើលតែម្ដងចាអ15នៅខាងនេះបងអ15តម្លៃវា30ដើមមកណា CBO CB 400ថ្ងៃ12ខ្ញុំទៅយកហើយបងអូខេចាំជួបគ្នាជាមួយនៅបងស្រីហាអូខេប្អូនដើរតរជាមួយនឹងប្រភេទម៉ូតូ PX 020ជូនបងមើលតែម្ដងជាមួយនឹងប្រភេទម៉ូតូ PX 020បងរំលោះក្នុងមួយខែត្រឹមតែ100ដុល្លារជាងតែប៉ុណ្ណោះបងណា
KTMOC OC បងមកខែត្រឹមតែត្រឹមតែ80ដុល្លារជាងដូចគ្នាបងនេះ OC បងមកខែ80ដុល្លារជាងអូខេជាមួយនឹងអតិថិជនដែលគាត់មកទទួលម៉ូតូចាស់ស្មាននេះគឺអត់ទាន់អស់អតិថិជនបងប្អូនណាចាបងឃើញស្រាប់នៅក្នុងការឡាយឯងស្មាននេះក៏នៅតែមានអតិថិជនដែលគាត់មកទទួលម៉ូតូដូចគ្នាចាអូខេសិត372ហ្នឹងគឺយើងមាននៅក្នុងស្តុកតែម្ដងអូសិចប្លូ how much អូខេអូសិចប្លូបងប្អូនតាគ្នាណារំលោះក្នុងមួយខែត្រឹមតែ100ដុល្លារជាងបងសម្រាប់ចិត្តជាមួយនឹងតម្លៃវិញគឺ5500ដុល្លារចាជាមួយនឹងតម្លៃវិញគឺអេមែនតែន5500ដុល្លារតម្លៃចរចាបានចាចង់បានមួយណាបងមកយកមួយនឹងឆ្លាញ់មួយណាបងមកយកមួយនឹងអូខេអមស្លាសូន18អមស្លាសូន18បងមកមួយខែត្រឹមតែអូហើយ80ដុល្លារជាងបងប្អូនណាខ្ញុំនៅខេត្តកំពតធ្វើការនៅភ្នំពេញអូខេយកបានបងសម្រាប់ចិត្តអូខេជាមួយនឹងប្រភេទម៉ូតូ OC OC ដែលបងឆ្លាញ់ OC ដែលបងចង់បានគឺបងមកខែ90ដុល្លារជាងមកណា CBOP 650019អត់មានទេបងចាយីអូខេអានឹង07បងនេះ Air6 នឹង07បងស្រីបងប្រុសតាគ្នាណាគឺមុខខាតខ្លាំងមែនតើឥឡូវយើង compare ជាមួយនឹងប្រភេទម៉ូតូ CBOP ក៏ដូចជា Air6 ចា600ដូចគ្នាតើបងជ្រើសរើសយកមួយណាឥឡូវខ្ញុំសួរតើបងប្អូនវិញបងស្រឡាញ់ Air6 ឬក៏ស្រឡាញ់ CBOP 600ឥឡូវស្រឡាញ់ CBOP 600ឬក៏ស្រឡាញ់ Air6 600ចាមើលមួយណាដែលបងស្រឡាញ់មួយណាម្យ៉ាងម្នាក់ឯបងឆាខ្វាន់តា CBOP រៀងទៀបជាង Air6ហើយ CBOP គឺមានលក្ខណៈពិសេសមួយគ្រាន់ថាកន្លែងគួតវាគឺជាប់ជាមួយនឹងពងសម្ងមកបងប្អូនឃើញទេចាបងប្អូនឃើញចំណែកយ៉ា Air6 វិញពងសម្ងគឺនៅជាប់នឹងខ្លួនវាតែម្ដងដូចជាម៉ូតូធម្មតាប៉ុន្តែសម្រាប់ CBOP គឺប្លែកជាប់នឹងគួតតែម្ដងបងស្រីបងប្រុសតាគ្នានេះចាឥឡូវខ្ញុំសួរតើបងប្អូនវិញបើសិនជាបងជ្រើសរើសតើជ្រើសរើសមួយណា 600cc ដូចគ្នាអូខេបងប្រុសចិត្តក៏យកជាមួយនឹង Air6 ចាអូហូចឃើញថា Fan Air6 ច្រើនមែនតែនចា CB តម្លៃវា CB 400តម្លៃវា30ដងណា30ដងចាឃើញថាអ្នកយក Air6 គឺច្រើនដូចគ្នាចាចាតម្លៃវាដូចគ្នា5500ដូចគ្នាស្អាតតែអស់ Air6 ក៏ស្អាត CBOP ក៏ស្អាតអូខេសម្រាប់ខ្ញុំមកបងប្អូនសម្រាប់ខ្ញុំដែលជាម្ចាស់តាមម្ដងគឺខ្ញុំចូលចិត្តជិះ CBOP ដោយសារអីគឺវាទៀបចាគឺវាទៀបទៀបជាង Air6 ចាសម្រាប់ខ្ញុំគឺខ្ញុំជ្រើសរើស CBOP ប៉ុន្តែខ្ញុំជឿជាក់ថាបងប្អូនតាគេប្រកាសជាជ្រើសរើសជាមួយនឹង Air6 សម្រាប់បងប្អូនបរោះនេះចាយកឯកសារហ្វូតូបងយកឯកសារថតចម្លងចាចង់ស្ដាប់សលេងCBOP បងដែលសារតែបុគ្គលិកជាប់រវល់ខ្លាំងមែនតើបងប្អូនឃើញស្រាប់ហើយចាបុគ្គលិកខ្ញុំគឺជាប់រវល់ច្រើនខ្លាំងមែនតើបងប្អូនតាគ្នានេះខ្ញុំឆ្លាញ់ Air6 អូខេខ្ញុំជឿជាក់ថាបងប្អូនពួកគាត់ជាជ្រើសយក Air6ចាប៉ុន្តែមុខ Air6 កាជាង CBOP បងឃើញហ៎ចាមុខ Air6 កាជាង CBOP ប៉ុន្តែបើសម្រាប់ខ្ញុំជាមនុស្សស្រីគឺខ្ញុំចូលចិត្តជាមួយនឹងប្រភេទម៉ូតូ CBOP 600ចាដោយសារតែអីឆ្លាញ់កន្លែងសម្ងវាបងឃើញហ៎សម្ងវានៅខាងក្រោយជាប់គូតហើយមួយណាសម្រាប់ខ្ញុំគឺទៀបអញ្ចឹងខ្ញុំស្រួលជិះស្រួលទប់លំនឹងខ្ញុំឆ្លាញ់ Air6 អូខេ Fan Air6 ច្រើនណាអូខេហាយហៀបើចា600 Honda ល្អជាងអូខេជាមួយនឹងប្រភេទម៉ូតូអត់បងដាវីតគាត់ឆ្លាញ់ជាមួយនឹងប្រភេទម៉ូតូ CBOP ចាឃើញតា fan Air6 ឥឡូវនេះគឺ fan ច្រើនជាង CBOP ណោះចាឥឡូវនេះគណៈពេលនេះគឺ fan Air6 ច្រើនជាង fan CBOP ចាប៉ុន្តែ 600cc ដូចគ្នាហើយជាមួយនឹងតម្លៃគឺ5500តម្លៃចរចាបានដូចគ្នារំលោះមួយខែ100ដុល្លារជាងដូចគ្នាអូខេគាត់ចង់មកជាមួយនឹងសិត300ឥឡូវបើជ្រើសរើសវិញសិត300ជាមួយនឹងសិត250បងយកមួយណាអូហូយចាហើយបងយក Air6 600អូខេជាមួយនឹងបងសុភាគាត់ឆ្លាញ់ Air6 និយាយទៅ Fan Air6 គឺវាដាច់តែម្ដងណាចាអូខេបើ compare ជាមួយនឹងប្រភេទម៉ូតូសិត300បងប្អូនតាគ្នាជាមួយនឹងសិត250ចាស្តីងគ្នាដែរហ្នឹងចាស្តីងគ្នានិយាយទៅស្ទើរតែថាដូចគ្នាតែម្ដងចាជាមួយនឹងប្រភេទម៉ូតូពីរនេះបងយកមួយណា CB 400តម្លៃវា30ដងបងប្អូនតម្លៃវា30ដងចាបងឆ្លាញ់មួយណាបងមកយកមួយនឹងបងឆ្លាញ់ម៉ូតូតូចបងមកយកម៉ូតូតូចបងឆ្លាញ់ម៉ូតូធំបងមកយកម៉ូតូធំឆ្លាញ់ថ្មីមកយកថ្មីឆ្លាញ់មកទឹកអេចាជាមួយនឹងប្រភេទម៉ូតូយ៉ាមហាអឹមធីនៅកន្លែងនេះចាសេបអល្អជាងអូខេតានាដូចគ្នាបងតានាដូចគ្នាមិនភ័យមិនព្រួយមិនបារម្ភមកនេះចាអូខេអឹមធីស្រឡាញ់សិត300អូខេហ្វេនសិត300យក300ល្អអូខេយកមួយណាក៏បានអ្នកបងប្អូនណា
ចាស្រឡាញ់មួយអ្នកខ្ញុំតានីជួងបងតាคลิก020 125មួយខែបង90ដុល្លារជាងបងសំណាញ់ចិត្តអូខេគាត់ចង់មើលជាមួយនឹងប្រភេទម៉ូតូយ៉ាម៉ាហា MT 15ចានៅខាងនេះអូខេហាយបងប្រវីតចង់មើលចា Air Six ពណ៌ខៀវសូមប្រមាណ07បងសំឡាញ់ណាចាបងប្អូនក៏ចង់មើលជាមួយនឹងប្រភេទម៉ូតូ MT មួយខែបងត្រឹមតែ90ដុល្លារជាងអូខេសិត300បងប្អូនសិត300មួយខែបងត្រឹមតែ90ដុល្លារជាងតម្លៃវា3ជាងបងប្អូនតម្លៃវា3ជាងសិត300អូខេមានអ្នកឆ្លាញ់សិត300ច្រើនជាងសិត250សម្រាប់អតិជននៅក្នុងការឡាយមួយនេះតែម្ដងចាហើយមានអ្នកឆ្លាញ់ Air Six ច្រើនជាងឆ្លាញ់ C បងអត់ថាហ្គេមិនមែន C បងអត់នៅកលៀតណាចាបងប្អូនតាគ្នាណាល្អដូចគ្នាបងតានីដូចគ្នាមិនបាច់ភ័យមិនបាច់ព្រួយមិនបាច់បារម្ភចាឃើញបងប្អូនអែមដូចគ្នាតែម្ដងចាអែមដូចគ្នាតែម្ដងមួយខែបង100ជាងសម្រាប់អតិថិជនដែលគាត់ឆ្លាញ់ជាមួយនឹងប្រភេទម៉ូតូបងប្អូនឃើញហើយតាំងឡាយរាល់ថ្ងៃគឺម៉ូតូឡើងពេញណែនចាសម្រាប់ថ្ងៃនេះគឺលក់អស់អាលិញចឹងថាអត់មានម៉ូតូឡាយជូនបងប្អូនណាប៉ុន្តែកុំភ្លេចថ្ងៃស្អែកចូលស្តុកថ្មីម៉ូតូច្រើនទៀតបងនេះចាសង្កត់ថាអត់មានម៉ូតូឡាយជូនបងប្អូនមើលហ្នឹងតលេងអស់ហើយហ្នឹងលក់អស់បងប្អូនអញ្ចឹងដូចខ្ញុំបញ្ជាក់ប្រាប់បងចឹងអស់ហើយ CB 400នៅតែមួយបងប្អូនអ្នកគ្នានេះចា CB 400នៅតែមួយបងប្អូនអ្នកគ្នាបងឃើញឡាយរាល់ថ្ងៃហ្មង5គ្រឿងចាឃើញឡាយរាល់ថ្ងៃហ្មង5គ្រឿងឥឡូវនៅតែមួយបងប្អូនចារំលោះដោយរក្សាការសម្ងាត់រំលោះដែលបងមិនចាំបាច់ចំណាយលុយក៏រំលោះដែលបងមិនចាំបាច់មានអ្នកធានាក៏បងយកម៉ូតូយកទៅជិះបានក៏បងយកម៉ូតូយកទៅប្រើប្រាស់បាន 100% ពីហាងប្រាក់សម្បត្តិផ្ទាល់តែម្ដងឆ្ងល់កន្លែងណាបងឆាតចូលពេកចាគឺមានច្រើនតែបងប្អូនឃើញហ៎ហើយសម្រាប់ការបងរំលួបងអាចជ្រើសរើសបានគ្រប់ប្រភេទម៉ូតូប្រភេទម៉ូតូដែលបងស្រឡាញ់ប្រភេទម៉ូតូដែលបងចង់បានប្រភេទម៉ូតូដែលបងត្រូវចិត្តបងដាក់ពាក្យជាប់បងដើររើខ្លួនឯងណាសម្លេង CBO ប្រូជាងអូខេសម្រាប់ខ្ញុំខ្ញុំស្រឡាញ់ CBO ដូចគ្នាបងស្រឡាញ់ដូចគ្នាប៉ុន្តែគ្រប់ប្រភេទម៉ូតូទាំងអស់គឺយើងមានការធានាបងបាច់ភ័យឯងចានិនចា300មានបងនិនចា300តម្លៃវា3ស្ដាំបងប្អូនដាក់គ្នានេះតម្លៃវា3ស្ដាំធានាជូនបង2ឆ្នាំទៅលើគុណភាពម៉ូតូរំលោះបងយកទៅជិះជីបានមួយខែចាំបងលុយអូខេស្វែន Air Six ច្រើនណាស់ណាអូខេជាមួយនឹងបងប្រុសកំសត់អូខេ Air Six តម្លៃវា5500បងប្អូននេះ Air Six តម្លៃវា5500បងស្រឡាញ់ចាសម្រាប់តម្លៃមួយនេះគឺតម្លៃចរចាតវ៉ាបានបងប្អូនតាគ្នានេះរំលោះដោយរក្សាការសម្ណាត់សុស្ដីបងស្រីអូខេសុស្ដីបងសំឡាញ់ចិត្តចាឆ្ងល់កន្លែងណាបងតលាក់ជាខមមិនឆ្ងល់កន្លែងណាបងតលាក់សំនួននៅក្នុងការឡាយជូនបងប្អូនបងប្អូននឹងធ្វើការឆ្លើយតបជូនបងបងវិញណាជាមួយនឹង XR2 5 XR2 5បបមួយខែត្រឹមតែ100ដុល្លារជាងដូចគ្នាចា Amakin បងឃើញណា Amakin គឺលេចធ្លោតែម្ដងបងមួយខែ8ជាង9ជាងម៉ូតូធំស្អាតស្អាតណាអូខេអរគុណច្រើនបងចាជាមួយនឹង MT ក៏ច្រើនណាបងប្អូនគ្នាណាស្លាញ់តូចបងមួយយកតូចស្លាញ់ធំបងមួយយកធំដោយសារតែម៉ូតូគឺលក់អស់លេងហើយចាំអត់មានអីញ៉ៃបងរញ៉ៃច្រើនបងប្អូនដោយសារអីអត់មានអីបងប្អូនមើលដោយសារតែលក់ឡើងតលាយឃ្លាំងតែម្ដងបងប្អូនចាបងឃើញស្រាប់ហើយរងថ្ងៃសឹងថាអ្នកលក់អត់មានផ្លូវដើរហ្នឹងចានៅពេលដែលបង្ហាញម៉ូតូជូនមកបងម្ដងគឺពិបាកខ្លាំងមែនទែនប៉ុន្តែសម្រាប់ថ្ងៃនេះផ្ទាល់តែម្ដងគឺតលាយលវងចាតលាយលវងតែម្ដងបងអូនគឺលក់ដាច់បងនេះលក់ដាច់ឃើញស្រាប់ហើយមិនបាច់ចាំថាចាំខ្ញុំនិយាយបកស្រាយច្រើនទេបងមើលតាជាក់ស្ដែងទេបងចាមើលជាក់ស្ដែងឲ្យបងមើលម៉ោងឥឡូវនេះគឺម៉ោង7កន្លះនៅតែមានអតិជនមកទទួលម៉ូតូអតិជនមកដកម៉ូតូតណែឆាតទៅមិនដែលតបសតអសតតែអីបងអតិជនយើងច្រើនអញ្ចឹងបងចង់ប្រញាប់តបងខលណោះចា CBO 600តម្លៃវា5000ជាងអូខេអមស្លាតម្លៃវា2000ស្ដើងបងប្អូនចា2000ស្ដើងតែប៉ុណ្ណោះអញ្ចឹងសម្រាប់អតិជនដែលគាត់ចង់បានម៉ូតូមួយណាម៉ូតូតូចម៉ូតូធំម៉ូតូថ្មីម៉ូតូមកទឹកអាចធ្វើការដាក់ពាក្យបងលក់បានដូចគ្នាអូខេចំនួន5នាទីទៀតខ្ញុំនឹងធ្វើការបិទឡាយបងប្អូនណាចារយៈពេល5នាទីទៀតបងប្អូននឹងធ្វើការបិទឡាយបងប្អូនដល់គ្នាចាអញ្ចឹងអត់មានចង្អុលកន្លែងណាបងតលាក់ជាខមមិនបងតលាក់ជាសំនួរសួរហើយចាតលាក់ជាខមមិនតលាក់ជាសំនួរសួរហើយអញ្ចឹងនៅពេលដែលបងប្អូនបិទឡាយនៅពេលដែលបងប្អូនបិទឡាយបងប្អូនអាចធ្វើការឆ្លើយតបរាល់សំណួរទាំងអស់រាល់ឆាតទាំងអស់ដែលបងបងឆាតចូលពេកបងប្អូនតាគ្នានេះសូមមើល CB 400 CB 400តម្លៃវា3ស្ដើងបង3ស្ដើងមកនេះនិយាយទៅដាក់អស់ដាក់អស់តែម្ដងបងស្រីបងប្រុសតាគ្នានេះចាដាក់អស់ដាក់អស់តែម្ដងជាមួយនឹង CB 400បងសំឡាញ់ចិត្តជាមួយនឹងការបងរំលោះរំលោះមួយខែ8ជាង9ជាងស្គប2មានបងស្រីបងប្រុសនេះអូខេឥឡូវបងសូមធ្វើការបិទឡាយបងមកតាគ្នានេះឥឡូវសោះតាគ្នានេះហត់ខ្លាំងមែនទែនហ្មងចាគឺហត់ខ្លាំងមែនទែនតែម្ដង
ចាអញ្ចឹងអរគុណច្រើនមែនទែនសម្រាប់អតិជនដែលគាត់តែងតែតាមដាននៃការ live ហាងប្រាក់សម្បត្តិក៏ដូចជា page Pich Shop ឥឡូវបងប្អូនសូមធ្វើការបិទ live បងប្អូនបងប្អូនបងមានចង្អល់កន្លែងណាអាចតម្លាក់ជា comment អាចតម្លាក់ជាចាសំណួរសួរនៅក្នុង comment នេះបានហើយវានឹងអូតូទៅឆាតតែម្ដងចាអរគុណច្រើនមែនទែនសម្រាប់ការគ្រប់គ្រងពីហាងប្រាក់សម្បត្តិក៏ដូចជា page Pich Shop click សូម20 125បងមួយខែ90ដុល្លារជាបងស្គប់ពី021មួយខែបងកៅជាងទីតាំងហាងប្រាក់សម្បត្តិនៅនឹងបណ្ដោយផ្លូវភ្លួផ្សារអូរឫស្សីនៅលើផ្លូវ214ផ្ទះលេខ100កែងផ្លូវ125មើលយូយូចង់លងស៊ីបងអូខេមកយកបងបងមានឌុកអស់ហើយបងប្អូនឌុកលក់អស់ហើយមកនេះចាអូខេសម្រាប់បងប្អូនដែលគាត់ចង់បានជាមួយនឹងសេវាកម្មបងរំលោះតូចបងរំលោះធំគ្រប់ប្រភេទម៉ូតូគឺយកបានទាំងអស់អញ្ចឹងអរគុណច្រើនមែនទែនសម្រាប់ការគ្រប់គ្រងជាមួយនឹងហាងប្រាក់សម្បត្តិក៏ដូចជាពេកពេកពេក Shop អរគុណច្រើនមែនទែនអតិថិជនដែលតែងតែ like ដែលតែងតែ share ដែលតែងតែ comment អរគុណសម្រាប់ទុកចិត្តក៏ដូចជាទំនុកចិត្តបងប្អូនតាគ្នាមានបំងតើយើងមានថ្ងៃនេះអរគុណច្រើនមែនទែនសម្រាប់ទំនុកចិត្តដ៏ធំធេងជូនពរអតិជនតាគ្នាជួបតែសំណាងល្អសុខសុវត្ថិភាពសុខភាពល្អរកស៊ីតទូទានមានបានហេងហេតាគ្នាទៅចូលមកវិញអូយបងដល់មកបាត់ឡាយបងតើសារអីនេះបងឃើញស្រាប់ហើយដោយសារតែយើងនេះចាជួបអតិជនបងប្អូនអើយឡាយអត់បានយូរទេអានេះមកឆ្លៀតមកផ្លែតហ្នឹងចាដោយសារតែយើងជួបអតិជនបងប្អូនបាទគ្នានេះគឺអាចស្រែងអញ្ចឹងថ្ងៃស្អែកថ្ងៃស្អែកមកវិញថ្ងៃស្អែកពេលព្រឹកមានម៉ូតូចូលច្រត់នៅសាំងថ្ងៃនេះមួយអ្នកអស់ម៉ូតូហងតើស្អីលក់អស់ហលីងហីចាអស់ម៉ូតូឡាយហើយបងប្អូនណាអញ្ចឹងតលីលោកបងអ្នកលក់អត់ដឹងនិយាយពីអីអត់មានម៉ូតូឡាយផងហ្នឹងចាអ្នកលក់អត់ដឹងនិយាយពីអីហីអញ្ចឹងជម្រាបលាតែប៉ុណ្ណឹងថ្ងៃស្អែកជួបគ្នាម្ដងទៀតបានទេថ្ងៃស្អែកជួបគ្នាជាមួយនឹងហាងប្រាក់សម្បត្តិម្ដងទៀតបងប្អូនណាអញ្ចឹងអរគុណច្រើនមែនទែនសម្រាប់អតិជនដែលតែងតែគាំទ្រមានបងប្អូនទាំងអស់គ្នាតើយើងមានថ្ងៃនេះអរគុណសម្រាប់ទំនុកចិត្តដ៏ធំធេងរបស់បងប្អូនទាំងគ្នាចាអរគុណច្រើនមែនទែនជម្រាបលារាត្រីសុខសប្បាយល្អតាគ្នាបងណាហេងតាគ្នាបងជួបគ្នាថ្ងៃស្អែកបន្តទៀតអរគុណ។